ជំរាបសួរប្រិមិត្តដែលនិយមតាមដានស្ដាប់រមៀនចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រោមចំណងជើងថាក្រោយពីបែកធ្លាយរូបថតបាទធ្លាប់ថតជាមួយនឹងគ្នាស្រាប់តែអ្នកនាងធីសវណ្ណថាបានធ្វើការបកស្រាយថាបាទនាងពិតជាហត់ខ្លាំងណាស់បាទប្រិមិត្តរបស់យើងលោកប្រកាសជាបានជ្រាបបាទពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវដ៏កក្រើកបាទរវាងអ្នកនាងធីសវណ្ណថាកញ្ញាចារ្យាលោកហេងឡុងព្រមទាំងលោកផៃសវណ្ណរិនបាទដែលយើងហៅថាជារឿងស្នេហាត្រីកោណដែលនៅពេលថ្មីថ្មីនេះបាទវណ្ណកម្មរឿងដ៏ល្បីក៏ក្រើកពេញបណ្ដាញទំនាក់ទំនងសង្គមបាទគឺវណ្ណកម្មដែលបាទមហាជនកំពុងតែធ្វើការកោតសរសើរបាទចំពោះការសម្ដែងយ៉ាងស័ក្តិសមប៉ុន្តែបាទនៅតែមានចន្លោះប្រហោងដែលមហាជនមើលស្គាល់និងមើលឃើញនៅដែរបាទចំពោះរូបថតបាទជាច្រើនសន្លឹកបាទហើយនឹងរឿងរ៉ាវជាច្រើនដែលកើតឡើងបាទរហូតមកទល់នឹងពេលនេះបាទហាក់បីដូចជាបាទមានការបង្កើតមុនហើយរៀបចំទុកមុនហើយមិនមែនតែបាទចារ្យាម្នាក់ឯងអាចរៀបចំរឿងនេះបាននោះទេបាទត្រូវតែមានអ្នកបាទពីក្រោយខ្នងសម្រាប់រៀបចំរឿងនេះពីព្រោះថាចារ្យាគឺជាក្មេងស្រីបាទមួយរូបដ៏ទន់ខ្សោយម្យ៉ាងវិញទៀតស្លូតបូតសុភាពរៀបសារហើយបាទការសម្ដែងរបស់នាងបាទពិតជាដូចបាទក្នុងពេលដែលយំប៉ុន្តែបាទខុសនៅពេលដែលមានរូបថតបាទនឹងហេតុការដែលវាកាត់ឡើងបាទគឺចៃដន្យតែម្ដងបាទដែលយើងគិតថាបាទมันអាចទៅរួចហើយមួយទៀតចន្លោះប្រហោងមួយទៀតបាទរូបថតបាទរូបថតគឺបាទខុសគ្នាដាច់តែម្ដងគឺជាការកាត់តបាទមួយទៀតបាទពាក់ព័ន្ធជាមួយនឹងអាយុបាទចារ្យាគឺកើតឆ្នាំ1997ហើយមើលគិតមកទល់នឹងពេលនេះបាទចារ្យាទើបតែមានអាយុ22ឆ្នាំតែប៉ុណ្ណោះបាទយើងគិតមើលទៅស្នេហាទំនាក់ទំនងចិត្ត10ឆ្នាំគឺរយៈពេល9ឆ្នាំបាទជាមួយនឹងលោកផៃសវណ្ណរិនมันអាចទៅរួចទេនៅពេលនោះបាទចារ្យាទើបតែមានអាយុ11ទៅ12ឆ្នាំតែប៉ុណ្ណោះបាទមួយទៀតមហាជនបាទងឿងឆ្ងល់មួយទៀតចារ្យាអះអាងថាបាទខ្លួនជាអ្នកសិល្បៈហើយបាទនៅប៉ុន្តែប៉ុណ្ណោះចារ្យាអះអាងនៅរឿងច្រើនផ្សេងៗទៀតដែលយើងមិនអាចធ្វើការរៀបរាប់អស់នោះទេហើយកំហុសបាទចាប់បានជានិច្ចនៅក្នុងពេលដែលធ្វើការសម្ដែងបាទប៉ុន្តែបាទសូមឲ្យប្រិយមិត្តគិតតាមការគួរចោះថារឿងនេះបាទជាការសម្ដែងឬក៏ពិតមែននោះបាទមានតែភាគីពាក់ព័ន្ធទេទើបអាចដឹងបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like មួយរយៈពេលកន្លងមកនេះបាទប្រិយមិត្តជាច្រើនបានបាទតាមដានអំពីព័ត៌មានតាក់ទងជាមួយនឹងអ្នកនាងធីសវណ្ណថានិងលោកផៃសវណ្ណរិទ្ធដែលចាប់តាំងពីថ្ងៃរៀបពិធីមង្គលការបាទរបស់អ្នកទាំងពីររួចមកក៏ស្រាប់តែព្រោះបាទផ្ទុះរឿងរ៉ាវនារីម្នាក់ឈ្មោះចារ្យាបាទបានខលទូរស័ព្ទទៅលោកហេងឡុងនិងបានចេញមុខអះអាងថាខ្លួនជាប្រពន្ធរបស់លោកផៃសវណ្ណរិទ្ធរហូតធ្វើឲ្យមានការទូកក្រៅពេញបណ្ដាញទំនាក់ទំនងសង្គម Facebook រហូតមកទល់នឹងថ្ងៃនេះរឿងរ៉ាវស្នេហាត្រីកោណមួយនេះគឺត្រូវបានទម្លាយហើយដោយកញ្ញាធីសវណ្ណថាមិនមែនជាប្រពន្ធបាទសូមទោសដែលកញ្ញាចារ្យាបាទមិនមែនជាប្រពន្ធរបស់លោកផៃសវណ្ណរិទ្ធបាទស្វាមីរបស់អ្នកនាងធីសវណ្ណថាទេដោយដែរបាទខ្លួនបានធ្លាប់អះអាងថាបាទកាលពីពេលកន្លងមកហើយចំពោះហេតុនេះហើយបាទទើបមិនអាចពេញចិត្តចំពោះបាទអាយដលរបស់ខ្លួនអ្នកនាងធីសវណ្ណថាដែលមានការផ្លាស់ប្ដូរខ្លួនបាទលឿនពេកហើយខុសពីមុនដែលយុវតីដ៏ក្លាហានម្នាក់នេះបាទចេញមុខបាទលេចធ្លោនោះចំពោះរឿងរ៉ាវខាងលើនេះបានធ្វើឲ្យលោកហេងឡុងបាទមានការហួសចិត្តជាខ្លាំងក៏ដូចជាបាទមជ្ឈដ្ឋានមហាជនទូទាំងប្រទេសដែលមានការនឹកបាទ
ដែលមានការនឹកស្មានមិនដល់បើទាល់តែសោះថាវាអាចកើតទៅរួចបើយ៉ាងនោះគណៈពេលដែលរឿងនេះបើកាន់តែដល់បាទសុវត្ថិភាពផ្ទាល់ខ្លួននឹងអាចឈានដល់ជាប់ពន្ធនាគារថែមទាំងត្រូវសងថ្លៃជំងឺចិត្តបាទទឹកប្រាក់របគេរាប់សិបម៉ឺនដុល្លារឯណោះយ៉ាងណាមិញបើកាលពីម្សិលមិញនេះបាទអ្វីដែលកាន់តែគួរឲ្យចាប់អារម្មណ៍គឺស្រាប់តែមានគណនី Facebook មួយមានឈ្មោះថាបាទយ៉ាងវ៉ាន់សុងបានធ្វើការបង្ហាញអំពីបាទរូបភាពជាច្រើនដែលមានរូបកញ្ញាបច្ចរិយាថតជាមួយនឹងធីសវណ្ណថាលោកហេងឡុងនិងអ្នកនាងចនច័ន្ទលក្ខណាព្រមទាំងបានភ្ជាប់សារបានលើកឡើងថាតារាសម្ដែងឈុតបាទធំប្រចាំឆ្នាំ2019សាហាវជាងរឿងហូលីវូដបាម៉ាលីហ្វីលទៀតទន្ទឹមនឹងព័ត៌មានដល់រសាបនេះបើស្រាប់តែអ្នកនាងធីសវណ្ណថាបានចេញមុខធ្វើការបកស្រាយថាបើរូបថតនេះជាវេទិកាកាលពីឆ្នាំ2017មានតារាជាច្រើនចូលរួមបើមានអ្នកសូមខ្ញុំថតបើរាប់រយអ្នកគ្រាន់តែគ្រានោះបើរូបថតនឹងយកបើទៅវាយប្រហារខ្ញុំបើថាស្គាល់គ្នាកុំវាយប្រហារបើខ្ញុំទៀតអីខ្ញុំគ្មានកម្លាំងទប់ទល់បើនឹងអ្នកទេកុំបន្ថែមបើការឈឺចាប់ឲ្យខ្ញុំហត់ណាស់ខ្ញុំសូមសម្រាកបាទដូច្នេះរឿងនេះយ៉ាងម៉េចសូមប្រិយមិត្តគិតតាមការគួរទៅចោបាទយើងមិនដឹងថាបាទវានឹងកើតឡើងនៅរឿងអ្វីពីក្រោយខ្នងនោះទេបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរពលា